បើរក្សាសម្រស់ខាងក្រៅកុំភ្លេចរក្សាសម្រស់ចិត្តគំនិតខាងក្នុងផងបើកាយស្អាតតែចិត្តគំនិតស្មោកគ្រោកឈ្មោះថាជាមនុស្សស្មោកគ្រោកព្យាយាមសាងបុណ្យនាំមកនៅសេចក្តីសុខនិងសំណាងល្អសំណាងមកពីពាក្យថាសាងល្អនាំឲ្យមានសំណាងល្អសាងអាក្រក់នាំឲ្យមានសំណាងអាក្រក់សិរីសួស្តីជោគជ័យចាប់ផ្ដើមពីការចេះសម្អាតកន្លែងដេកឲ្យបានស្អាតបរិស្ថានរស់នៅមានឥទ្ធិពលខ្លាំងលើសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តការនិយាយស្ដីលេងសើចខ្លះអាចធ្វើឲ្យអ្នកដទៃឈឺចាប់មែនទែនសូមប្រើមាត់អ្នកដោយប្រុងប្រយ័ត្នកាយនិងចិត្តមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធកាយសប្បាយចិត្តក៏រីករាយបើចិត្តមួម៉ៅច្រើនកាយក៏ទ្រុឌទ្រោមរក្សាកាយរក្សាចិត្តសន្សំបុណ្យចម្រើនកុសលការពារចិត្តអ្នកឲ្យស្ថិតនៅក្នុងផ្លូវត្រូវទើបមិនសូវមានទុក្ខបោសសម្អាតភាពសៅមងទាំងឡាយចេញពីចិត្តអ្នកដោយកម្លាំងនៃសតិនិងបញ្ញាសតិកំណត់ដឹងថារឿងបានកន្លងផុតទៅហើយបញ្ញាកាត់សេចក្តីថាអ្នកមិនអាចកែប្រែវាបានឡើយធ្វើការជាថ្មីចាប់ផ្ដើមជាថ្មីម្ដងទៀតស្អាតកាយតែចិត្តអាក្រក់ឈ្មោះថាជាមនុស្សអាក្រក់ចិត្តល្អតែកាយមិនសូវស្អាតក៏ឈ្មោះថាជាមនុស្សស្អាតដែរគឺស្អាតដោយសារគ្មានគំនិតស្មោកគ្រោកការចាប់ផ្ដើមដំបូងមិនអាចបានល្អឥតខ្ចោះឡើយសំខាន់ត្រូវរក្សាជំហរឲ្យបានរឹងមាំកុំបាក់ទឹកចិត្តកុំប្រញាប់បោះបង់កែតម្រូវបន្តិចម្ដងរហូតដល់អ្នករកឃើញសមត្ថភាពពិសេសរបស់ខ្លួនអ្នករឿងចាស់បានបញ្ចប់ទៅហើយយ៉ាងហោចណាស់អ្នកនៅមានជីវិតដើម្បីចាប់ផ្ដើមសារជាថ្មីគ្មានអ្វីត្រូវខ្មាស់អៀនឡើយជីវិតអ្នកជាជីវិតអ្នកគេមិនមករស់នៅក្នុងជីវិតអ្នកជំនួសអ្នកឡើយគិតច្រើនចុះតែកុំគិតជ្រុលរៀនទទួលស្គាល់ការពិតរៀនដាក់ចុះរៀនដើរទៅមុខអ្នកនឹងឃើញពន្លឺថ្មីគ្រប់គ្នាសុទ្ធតែធ្លាប់ជាសាច់ញាតិនឹងគ្នាក្នុងដំណើរកើតស្លាប់នៃសង្សារវដ្តមេត្តាប្រែថាសេចក្តីស្រឡាញ់ជាអបមញ្ញធម៌ដែលមានន័យថាសេចក្តីស្រឡាញ់មិនមានព្រំដែនព្រោះអ្នកណាក៏ធ្លាប់ជាញាតិរបស់យើងដែរលទ្ធផលខ្លះមិនបានដូចការរំពឹកមិនទុកទេខ្វះបុណ្យខ្វះបញ្ញាលទ្ធផលមិនបានដូចប្រាថ្នាឡើយព្យាយាមបន្ថែមខំសាងបុណ្យបន្ថែមកុំតូចចិត្តយូរពេកអីចុងក្រោយអ្នកត្រូវលះសម្បកកាយនេះទៅអ្នកមិនអាចយកអ្វីបន្តិចបន្តួចទៅតាមខ្លួនបានទេចូលខិតខំ
សន្សំសេចក្តីល្អគុណធម៌គ្រាន់បានជាស្បៀងសម្រាប់ប្រើប្រាស់តាមផ្លូវទៅជាតិកំណើតបន្ទាប់ការប្រកាន់ការបៀតបៀនគ្នាធ្វើឲ្យចំណងកម្មពៀវែងឆ្ងាយកំហឹងបោកអ្នកឲ្យធ្វើអំពើអាក្រក់ចុងក្រោយអ្នកត្រូវទទួលទុកតែម្នាក់ឯងទ្រព្យគេបុណ្យគេការខិតខំរបស់គេកុំច្រណែនគេអីច្រណែនជាភ្លើងដុតចិត្តអ្នកឲ្យក្តៅក្រហាយរៀនយល់ពីហេតុផលរៀនទាញចិត្តឲ្យផុតពីចិត្តអ៊ីសារៀនត្រេកអរនឹងសេចក្តីសុខរបស់អ្នកដទៃសង្ខារទាំងឡាយមិនទៀងតែងប្រែប្រួលមិនថិតថេរមិនស្ដាប់បង្គាប់ជាអនត្តាមិនមែនជាខ្លួនអ្នកជាដំណើរនៃធម្មជាតិរៀនលះការប្រកាន់រៀនព្រមតាមហេតុផលគួរប្រញាប់ប្រញាល់សាងបុណ្យកុំប្រមាទកុំចាំពេលនេះពេលនោះអីព្រោះជីវិតមិនទៀងមិនដឹងថាអ្នកត្រូវចាក់ចេញពីលោកនេះនៅថ្ងៃណាឡើយបុណ្យជាទីពឹងរបស់អ្នកទៅក្នុងបរលោកនាយកុំចងពៀននឹងគ្នាអីព្រោះកំហឹងធ្វើឲ្យអ្នកដេកមិនសុខពេលបច្ចុប្បន្នផងស្លាប់ទៅត្រូវរងទុក្ខវែងឆ្ងាយផងហើយទៅណាមកណាសម្បូរសត្រូវបើអ្នកឧស្សាហ៍រំលឹករំលើកអតីតកាលស្រមោលអតីតកាលនឹងតាមលងអ្នករហូតអ្នកមិនអាចកែប្រែអតីតកាលបានទេចូលប្រើវាជាមូលដ្ឋាននៃការសម្រេចចិត្តឲ្យបានត្រឹមត្រូវនៅថ្ងៃអនាគតបើឆាប់ពន្លត់ភ្លើងមិនរាលដាលខ្លាំងទេបើឆាប់ផ្សះផ្សាជម្លោះក៏មិនរីកធំដែរចង់ឈ្នះចង់ចាញ់គ្នាចុងក្រោយអន្តរាយទាំងអស់គ្នាសង្សារវដ្តវែងឆ្ងាយកំណើតវិលវល់ចូលខិតខំសាងសេចក្តីល្អសម្រាប់ខ្លួនគ្រាន់បានជាស្បៀងកុំឲ្យកំសត់កំព្រាជីវិតមិនទៀងអាចផ្លាស់ប្ដូរក្នុងមួយប្រព្រឹត្តភ្នែកកុំមានសេចក្តីប្រមាទកុំចាំឡើយអំពើល្អគួរធ្វើនៅក្នុងថ្ងៃនេះកុំចាំថ្ងៃស្អែកព្រោះថ្ងៃស្អែកយើងមិនដឹងថាយើងនៅរស់ឬអត់ទេអ្នកខ្លះខ្វះបុណ្យខំរកដែរតែមិនសូវកាក់កបកុំច្រណែនកុំអន់ចិត្តអីធ្វើម៉េចបើបុណ្យយើងតិចខំព្យាយាមខំសាងបុណ្យថ្មីខំប្រព្រឹត្តល្អបុណ្យថ្មីការព្យាយាមថ្មីនាំមកនៅសេចក្តីចម្រើនថ្មីការគិតខុសនៅក្នុងធម៌ហៅថាអយោនិសោមនសិការៈនាំឲ្យយើងកើតទុក្ខច្រើនការគិតត្រូវទំនង
នៅក្នុងធម៌ហៅថាយោនិសោមនសិការៈនាំសុខមកឲ្យយើងវិញព្យាយាមឲ្យអស់ពីសមត្ថភាពតែក៏ត្រូវចេះព្រមតាមអ្វីដែលអ្នកធ្វើបានទើបមិនក្តៅក្រហល់ក្រហាយរស់នៅដោយសន្តិភាពផ្លូវចិត្តបើអ្នកសង្ឃឹមថាគេនឹងសរសើរអ្នកគេនឹងលើកដំកើងអ្នកនឹងជួបប្រសពនៅសេចក្តីទុក្ខទោមនោះក្នុងចិត្តមិនខានខិតខំធ្វើកិច្ចការងារអ្នកឲ្យអស់ពីចិត្តពីថ្លើមគេសរសើរឬមិនសរសើរនៅលើគេទៅចុះអ្នកខ្លះដឹងរឿងអ្នកដទៃស្ទើរគ្មានចន្លោះរហូតអស់ពេលមើលចំណុចខ្វះខាតខ្លួនឯងគេខ້ອຍចេះគេខ້ອຍចុះចំណែកខ្លួនឯងត្រូវទាំងអស់បើអ្នកតាមដានរឿងណាឈ្មោះថាអ្នកអនុញ្ញាតឲ្យរឿងនោះចូលមកក្នុងខួរក្បាលអ្នកបើវាជារឿងសម្រាមរឿងអត់បានការខួរក្បាលអ្នកក៏คล้ายជាធុងសម្រាមដែរគំនិតខុសតែងមកលងបន្លាចអ្នករឿយបើអ្នកគ្មានសេនាការពារចិត្តអ្នកទេសតិបានដល់ការតាមដានពិនិត្យមើលចិត្តនិងយោនិសោមនសិការៈការគិតត្រូវទំនងជួយទប់ស្កាត់គំនិតអាក្រក់ទាំងឡាយនោះការប្រណាំងប្រជែងជោគវាសនាធ្វើឲ្យអ្នកខ្វល់ខ្វាយផ្លូវចិត្តខ្លាំងអ្នកនៅតែខិតខំប្រឹងប្រែងតែក៏ត្រូវចេះព្រមថាវាសនាមនុស្សម្នាក់ផ្សេងគ្នាមិនអាចបង្ខំបានទេអ្វីក្នុងโลกនេះមានប៉ុណ្ណាបានប៉ុន្មានក៏មិនចេះគ្រប់គ្រាន់ដែរចេះព្រមតាមកម្លាំងបុណ្យមានសេចក្តីសន្តោសទើបមិនខ្វល់ចិត្តខ្លាំងរាសីឡើងតាមកម្លាំងបុណ្យចាស់ក្តីបុណ្យថ្មីក្តីរាសីដាក់មកវិញព្រោះបាបចាស់និងការប្រព្រឹត្តមិនល្អពេលបច្ចុប្បន្នកុំស្វែងរករាសីខាងក្រៅអីខិតខំសាងល្អរាសីនឹងឡើងទោះបីអ្នកច្រណែនគេទ្រព្យគេនៅជាទ្រព្យគេដដែលអ្នកមិនបានអ្វីទេបានតែបាបរៀនត្រេកអរចំពោះសេចក្តីសុខរបស់គេវិញប្រាថ្នាច្រើនពេលមិនបានទុកក៏ច្រើនអ្វីក្នុងโลกនេះមិនចេះតែបានតាមចិត្តអ្នកចង់ទេបើបុណ្យចាស់មានផ្សំជាមួយការព្យាយាមផងសេចក្តីប្រាថ្នានឹងបានសម្រេចសេចក្តីសុខក្នុងโลกនេះតែងប្រែប្រួលមិនថិតថេរមិនអាចជាទីពឹងពិតប្រាកដបានឡើយខំសន្សំបុណ្យគ្រាន់បានជាទីពឹងតទៅមានតែព្រះនិព្វានទេទើបបានជាទីពឹងពិតប្រាកដញោមមានទុក្ខដោយញោមលោកមានទុក្ខដោយលោកម្នាក់មានបញ្ហារៀងខ្លួនបញ្ញាជួយអ្នកឲ្យបានស្រាលពីសេចក្តីទុក្ខបាបចាស់នាំឲ្យជួបរឿងមិនល្អរីឯការមួម៉ៅក្តៅក្រហាយជាបាបថ្មីដែលធ្វើឲ្យរងទុក្ខកាន់តែខ្លាំង
បើជួបដោះស្រាយទៅរួចទៅមុខទៀតអ្វីតែមានការចាប់ផ្ដើមហើយក៏មានទីបញ្ចប់ដែរគ្មានការជួបណាដែលមិនព្រាត់វិញទេសុខក្តីទុក្ខក្តីតែងប្រែប្រួលខាត់មិនបានរៀនទទួលស្គាល់ការពិតទើបមិនសូវឈឺចាប់ចង់បានហួសប្រមាណនឹងធ្វើឲ្យអ្នកខ្វល់ចិត្តខ្លាំងខំប្រឹងឲ្យអស់ពីសមត្ថភាពហើយត្រេកអរនឹងអ្វីដែលអ្នករកបានបុណ្យយើងមានប៉ុណ្ណឹងទើបបានផលប៉ុណ្ណឹងស្លាប់ទៅយកអ្វីទៅមិនបានទេរៀនធ្វើទានរៀនសាងល្អគ្រាន់បានជាទីពឹងទៅកាន់បរលោកនាយអ្នកធ្វើទាននឹងបានចម្រើនដោយទ្រព្យមិនលំបាកដោយអាហារបរិភោគឡើយកុំតក់ក្រហល់ខ្លាំងពេករឿងរ៉ាវទាំងឡាយកើតឡើងតាមហេតុរបស់វាមិនតម្រូវតាមចិត្តអ្នកបង្ខំទេរៀនអត់ធន់រៀនរង់ចាំរៀនទទួលស្គាល់ការពិតទើបមិនសូវខ្វល់ខ្វាយចិត្តខ្លាំងទំនុកបំរុងឪពុកម្ដាយអ្នកឲ្យអស់ពីចិត្តពីថ្លើមកុំចាំពេលគាត់ស្លាប់បានយំសោកមិនជាប្រយោជន៍ទេស្រែបុណ្យនៅនឹងផ្ទះកុំមើលរំលងប្រយ័ត្នស្ដាយក្រោយគ្រប់យ៉ាងកើតឡើងមិនមែនជារឿងចៃដន្យទេមានហេតុគ្រប់គ្រាន់ទើបកើតឡើងបានទទួលយកហើយដោះស្រាយប្រកបដោយបញ្ញាមានអ្នកស្រឡាញ់មានអ្នកស្អប់លើលោកនេះគ្មានអ្នកណាជៀសផុតពីការសរសើរនឹងទាឡើយបើគេជេរអ្នកហើយអ្នកជេរគេវិញអ្នកទាំងពីរកំពុងបាចលាមកដាក់គ្នាបុគ្គលពាលប្រើសម្ដីលាមករបស់ខ្លួនមកគ្របសង្កាត់អ្នកដទៃដោយគិតថាជាជ័យជំនះរបស់ខ្លួនតាមពិតបាបបានប្រឡាក់ចិត្តខ្លួនឯងមុនទើបធ្លាក់ទៅលើអ្នកដទៃម៉ែមិនអាចផ្ដល់អ្វីគ្រប់យ៉ាងតាមកូនចង់បានទេតែម៉ែបានលះបង់អ្វីគ្រប់យ៉ាងដែលម៉ែមានដើម្បីសេចក្តីសុខរបស់កូនម៉ែភាគច្រើនម៉ែមិនល្អ 100% ទេតែម៉ែបានផ្ដល់សេចក្តីស្រឡាញ់ 100% ឲ្យកូនគ្រប់រូបបើត្រូវនិយាយល្អពីខ្លួនកុំនិយាយច្រើនពេកបើត្រូវនិយាយល្អពីគេនិយាយឲ្យច្រើនចុះបើត្រូវនិយាយអាក្រក់ពីគេនិយាយតិចបានហើយរៀនកែប្រែចំណុចខ្វះខាតដែលមិត្តអ្នកបានណែនាំមុខរបរខុសអាចរកប្រាក់បានច្រើនតែជាទ្រព្យមានពៀមិនបានសុខយូរអង្វែងឡើយហើយត្រូវទទួលផលកម្មធ្វើឲ្យខាតបាត់បង់ទ្រព្យដែលរកបានមកហើយនោះវិញកម្មមិនអាចចេះភ្លេចម្ចាស់របស់វាទេអ្នកគ្មានសមត្ថភាពកែប្រែអតីតកាលបានទេ
តែអ្នកអាចបង្កើតអនាគតថ្មីដោយការចាប់ផ្ដើមធ្វើល្អពីពេលឥឡូវនេះទៅបំពេញតួនាទីអ្នកឲ្យអស់ពីសមត្ថភាពតែក៏ត្រូវដឹងថាអ្នកមិនអាចបង្គាប់បញ្ជាឬបង្ខំឲ្យអ្វីៗដូចចិត្តអ្នកគ្រប់រឿងបានទេព្រមទទួលស្គាល់ថាខ្ញុំប្រឹងអស់ត្រឹមនឹងហើយសត្វលោកមានកម្មជារបស់ខ្លួនបើគេខឹងអ្នកគេជាអ្នកក្តៅបើអ្នកខឹងគេវិញអ្នកក៏ក្តៅដែរកំហឹងស្ថិតនៅក្នុងចិត្តអ្នកណាតែងដុតចិត្តបុគ្គលនោះឲ្យក្តៅបើខឹងឲ្យឆាប់បាត់កុំដុតខ្លួនឯងយូរពេកសំណាងល្អកើតពីអំពើល្អដែលអ្នកបានសាងសំណាងអាក្រក់កើតពីអំពើអាក្រក់ដែលអ្នកបានប្រព្រឹត្តបើចង់បានផលល្អត្រូវសាងពូជល្អគំនុំជាដំបៅស្អុយក្នុងចិត្តគុំកាន់តែយូរមួម៉ៅកាន់តែច្រើនពាវេរាកាន់តែវែងឆ្ងាយចរិតរឹកពីសំរុំជាបនថ្មីជួយឲ្យអ្នកបានចម្រើនខ្ពង់ខ្ពស់ហើយបើកទ្វារឲ្យបនចាស់ឲ្យផលដែរអនិច្ចាប្រែថាមិនទៀងរឿងល្អក្តីអាក្រក់ក្តីកើតហើយរលត់ទៅវិញឲ្យវារលត់ទៅចុះកុំជាប់ជំពាក់កុំខូចចិត្តយូរពេកអីការជាប់ជំពាក់ជាហេតុនៃសេចក្តីទុក្ខអ្វីគ្រប់យ៉ាងតែងតែប្រែប្រួលទៅវិញខាត់មិនបានមិនស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់យើងឡើយបញ្ញាសម្លឹងមើលការពិតកាត់បន្ថយការជាប់ជំពាក់ទើបមិនសូវកើតទុក្ខខ្លាំងអ្នកមិនអាចកែប្រែកម្មចាស់បានទេតែអ្នកអាចសាងកម្មថ្មីកម្មល្អចាំកម្មជាកុសលដែលនាំឲ្យបានផលថ្មីផលល្អជាទីគាប់ចិត្តបើអ្នកញញឹមដាក់កញ្ចក់នឹងញញឹមដាក់អ្នកវិញចង់ឲ្យគេគោរពត្រូវរៀនគោរពរៀនផ្ដល់តម្លៃផ្ដល់សេចក្តីថ្លៃថ្នូរដល់មនុស្សនិងសត្វទាំងឡាយអ្នកនឹងទទួលបានការគោរពនិងសេចក្តីសុខត្រឡប់មកវិញភ្លើងតែងក្តៅជីវិតតែងមានបញ្ហាជារឿងធម្មតាជីវិតជួបរឿងល្អខ្លះមិនល្អខ្លះតាមកម្មដែលអ្នកបានសាងទទួលដោះស្រាយរួចដើរទៅមុខទៀតការប្រកាន់ទូខ្លួនដែលនៅក្នុងធម៌ហៅថាសកាយទិដ្ឋិកាន់តែខ្លាំងហួងហែងកាន់តែខ្លាំងរឿងរ៉ាវក៏កាន់តែច្រើនតាមពិតវាគ្រាន់តែជាការប្រមូលផ្ដុំនៅធាតុផ្សេងហើយចុងក្រោយត្រូវបែកធ្លាយអស់ទៅវិញបើអ្នករំជើបរំជួលនឹងរឿងរ៉ាវខាងក្រៅខ្លាំងពេកអ្នកនឹងមិនមានសេចក្តីសុខទេសរសើរនិន្ទាសុខទុក្ខចំណេញខាតតែងកើតឡើងតាមហេតុរបស់វាមិនអាចហាមឃាត់បានឡើយ
អ្នកខ្លះអង្គុយស្រមៃបង្កើតរឿងមកបន្លាចចិត្តខ្លួនឯងពេលខ្លះរឿងនោះមិនទាំងអាចទៅរួចផងជួបពេលណាដោះពេលនឹងទៅព្យាយាមធ្វើកិច្ចការងារបច្ចុប្បន្នរបស់អ្នកឲ្យបានល្អលទ្ធផលបានយ៉ាងណាក៏ត្រូវតែហ៊ានទទួលជាពុទ្ធជនតែងភ្លៀងភ្លាត់ខ្លះសាងកំហុសខ្លះមិនខានរៀនឲ្យអភ័យរៀនមានមេត្តារៀនអត់ឱនរៀនលើកលែងទើបមិនសូវមួមងចិត្តខ្លាំងបើខ្ចីគេត្រូវចេះសងវិញកុំស៊ីដាច់បាបកម្មកើតជាតិណារកស៊ីមិនឡើងទេអ្នកធ្វើទៀនដាំពូជរកស៊ីធូរកើតជាតិណាសម្បូរទ្រព្យសម្បត្តិទោះបីអ្នកមិនចងពៀននឹងបុគ្គលដែលធ្វើអាក្រក់ដាក់អ្នកតែបាបកម្មមិនបានភ្លេចបុគ្គលនោះឡើយគ្មានអ្នកណាអាចរត់គេចពីកម្លាំងកម្មបានទេចង្គៀងអស់ប្រេងក៏ត្រូវរលត់សង្ខារអស់ហេតុក៏ប្រែប្រួលទៅមនុស្សអស់បុណ្យក៏ត្រូវស្លាប់គួរសាងបុណ្យដើម្បីបានជាទីពឹងរបស់ខ្លួនយប់ថ្ងៃជាដំណើរនៃធម្មជាតិសុខទុក្ខតែងមានជាធម្មតាសុខក៏មិនទៀងទុក្ខក៏មិនទៀងអនុញ្ញាតឲ្យវាប្រែប្រួលទៅចុះគ្រប់យ៉ាងកើតឡើងមិនមែនជារឿងចៃដន្យទេមានហេតុគ្រប់ទើបផលកើតឡើងរៀនទទួលដោះស្រាយដោយបញ្ញាការប្រើប្រាស់ពាក្យសម្ដីឲ្យបានត្រឹមត្រូវដែលលោកហៅថាសម្មាវាចាជួយអ្នកឲ្យជៀសផុតពីកំហុសសាងមិត្តខ្សត់សត្រូវនិងមិនសូវមានពៀរវេរាជីវិតមិនទៀងទេមិនប្រកាសថាអ្នករស់នៅបានប៉ុន្មានឆ្នាំឡើយចូលសាងបុណ្យគ្រាន់បានជាទីពឹងក្នុងដំណើរទៅមុខរៀននិយាយល្អនៅមុខរៀននិយាយល្អនៅក្រោយខ្នងកុំពូកែបានតែបញ្ជោមិត្តភាពមិនយូរអង្វែងឡើយមេត្តាវចីកម្មនាំឲ្យបានសុខនាំឲ្យមិត្តភាពរឹងមាំសង្ខារទាំងឡាយប្រៀបដូចជាភ្លើងប្រកាន់កាន់តែមាំក្តៅកាន់តែខ្លាំងទុក្ខកាន់តែច្រើនរៀនផ្សាយមេត្តារឿយសូមឲ្យខ្ញុំបានសុខកុំឲ្យមានទុក្ខសូមឲ្យសព្វសត្វទាំងអស់បានសុខកុំឲ្យមានទុក្ខមេត្តាបន្សាបភ្លើងកំហឹងក្នុងចិត្តរក្សាចិត្តអ្នកហោះហើរទៅណាអ្នកត្រូវតាមដានចិត្តអ្នកជាប្រចាំបើចិត្តខឹងក៏ដឹងថាចិត្តកំពុងខឹងហើយមិនថយលបឿនកំហឹងបន្តិចមកបើចិត្តចំណែនដឹងថាចិត្តកំពុងចំណែនហើយទាញវាចេះអបអរសាទរគេវិញបើស្ដាយក្រោយដឹងថាចិត្តកំពុងតែស្ដាយក្រោយហើយទាញវាត្រឡប់មកវិញ
ប្រាប់ថារឿងហួសទៅហើយកុំស្ដាយអីបើចិត្តរីករាយចិត្តល្អចិត្តមេត្តាចិត្តបុណ្យក៏ដឹងថាចិត្តrấtល្អហើយព្យាយាមចម្រើនចិត្តប្រភេទនេះឲ្យបានច្រើនធ្វើជាប៉ូលីសតាមដានចិត្តអ្នកនាំឲ្យវាគិតរឿងត្រូវរឿងល្អទើបមិនសូវស្មុគស្មាញហើយមិនសូវមានទុក្ខកុំធ្វើជាជនរងគ្រោះឲ្យចិត្តធ្វើបាបអ្នកតាមចិត្តឡើយត្រូវបង្កើនស្មារតីធ្វើជាម្ចាស់ធ្វើជាអ្នកបញ្ជាចិត្តវិញហ៊ានទទួលយកការពិតជីវិតអ្នកណាក៏មានបញ្ហាដែរពេលខ្លះជួបរឿងល្អពេលខ្លះជួបរឿងមិនល្អជារឿងធម្មតានៃជីវិតគ្មានអ្នកណាអាចជៀសរួចទេបើជួបរឿងល្អទទួលយកទៅតែកុំអកុំអួតពេកព្រោះអ្វីមិនទៀងទាត់ទេហើយបើជួបរឿងមិនល្អវិញក៏កុំមួម៉ៅពេកអីជីវិតគឺអញ្ចឹងឯងពេលខ្លះបានដូចចិត្តពេលខ្លះមិនបានដូចចិត្តទេត្រូវហ៊ានប្រឈមមុខដោះស្រាយចំពោះបញ្ហាទាំងឡាយកុំភ័យកុំតក់ស្លុតពេកអីភ័យទៅធ្វើឲ្យរឿងកាន់តែស្មុគស្មាញឡើងបើរឿងអាចដោះស្រាយបានកុំបារម្ភពេកអីដោះស្រាយទៅតែបើប្រឹងហើយនៅតែដោះមិនបានក៏គ្មានអីត្រូវកើតទុកពេកដែរព្រោះបើមួម៉ៅទៅដោះអីមិនចេញដដែលមានតែបង្កើនទុកបន្ថែមទៀតប៉ុណ្ណោះរៀនទទួលយកការពិតរៀនព្រមតាមសមត្ថភាពដែលអ្នកមានទើបមិនសូវកើតទុក្ខស្វែងយល់ពីជីវិតយើងតែម្នាក់មានឧបសគ្គច្រើនណាស់ដែលតម្រូវយើងហ៊ានប្រឈមមុខដោយស្មារតីរឹងប៉ឹងការតស៊ូព្យាយាមក្តីសង្ឃឹមនិងភាពអំណត់អត់ធន់វិថីជីវិតមិនរៀបស្មើរហូតទេមានឡើងមានចុះមានទាបមានខ្ពស់មានសុខមានទុក្ខមានជួបមានព្រាត់មានខាតមានចំណេញជារឿងធម្មតាដូច្នេះត្រូវបង្កើនស្មារតីចម្រើនប្រាជ្ញាប្រាប់ខ្លួនឯងឲ្យហ៊ានទទួលយកការពិតទាំងឡាយទាំងល្អទាំងមិនល្អដែលកើតឡើងក្នុងជីវិតនេះពេលជួបរឿងល្អហ៊ានទទួលយកទៅតែកុំជួបពេកពេលជួបរឿងមិនល្អក៏ត្រូវតែហ៊ានទទួលហើយព្យាយាមដោះស្រាយឲ្យអស់ពីលទ្ធភាពទៅដោះបានប៉ុណ្ណាយកប៉ុណ្ណឹងទៅកុំកើតទុក្ខពេកអីគ្មានអ្នកណាមានសមត្ថភាពដោះបានគ្រប់បញ្ហាទេហើយកុំសូវប្រៀបធៀបជីវិតអ្នកទៅនឹងជីវិតគេអីខ្សែជីវិតម្នាក់មិនដូចគ្នាទេគេជួបរឿងគេយើងជួបរឿងយើងតែអ្នកអាចរៀនសូត្រពីគេបានខ្លះជីវិតនេះតែមានបញ្ហាហើយបញ្ហាបានបង្រៀនអ្នកឲ្យរឹងមាំជាងមុនរៀនញញឹមដាក់បញ្ហាកុំយំដាក់បញ្ហាទើបជីវិតមិនសូវមានទុក្ខបើប្រាថ្នាសេចក្តីសុខដល់ខ្លួនឯងសូមកុំផ្ដល់សេចក្តីក្តៅក្រហាយដល់អ្នកដទៃព្រោះកម្មនឹងរត់មករកម្ចាស់វិញមិនខាន
មានជួបមានព្រាត់មានសុខមានទុក្ខជារឿងធម្មតារៀនទទួលយកទាំងពីរទៅដល់ណាក៏ជួបដែរកុំកំណាញ់ពាក្យលើកទឹកចិត្តពេលគេធ្វើបានល្អអ្នកបានបុណ្យផងបានមិត្តភាពផងបានជួយពង្រីកអំពើល្អផងខឹងហើយគុំគួនចងពៀគ្នានាំឲ្យកើតទុក្ខក្តៅក្រហាយវែងឆ្ងាយកំណើតវិលវល់កើតមកជាសត្រូវនឹងគ្នាបើខឹងឲ្យឆាប់បាត់កុំចងពៀគ្នាបំណងប្រាថ្នាមិនចេះតែបានសម្រេចគ្រប់ពេលទេហេតុមិនគ្រប់មិនបានសម្រេចឡើយរៀនទទួលស្គាល់ការពិតទើបមិនសូវមានទុក្ខកុំមានអ្នកពេកកុំពូកែតែឯងពេកកុំចេះគ្រប់រឿងពេកកុំអួតពេកស្ងាត់ខ្លះស្ដាប់គេខ្លះក៏ល្អដែរនិយាយច្រើនតែអត់ប្រយោជន៍យូរទៅអស់តម្លៃខ្លួនឯងពាក្យពិតពាក្យមានប្រយោជន៍មើលកាលសិនសឹមនិយាយខឹងក្រោតច្រើនមួម៉ៅច្រើនទុក្ខក៏ច្រើនបើខឹងឲ្យឆាប់បាត់កុំគុំទុកក្នុងចិត្តអីរៀនដូរចិត្តដូរអារម្មណ៍ដូររឿងសាងល្អឲ្យហើយកុំចាំថ្ងៃស្អែកជីវិតមិនទៀងទេខំសាងបុណ្យបានជាទ្រព្យជាប់តាមខ្លួនទម្លាប់និយាយដោយចិត្តមេត្តាដោយពាក្យពីរោះពិសាហើយមើលពេលផងអ្នកបានបុណ្យផងបានមិត្តភាពផងមិនបៀតបៀនអ្នកដទៃដោយកាយឬវាចាជាមហាបុណ្យដ៏ធំធេងកើតជាតិណាមានអាយុវែងសុខភាពល្អមានគេចូលចិត្តច្រើនអត់ធន់ចំពោះការលំបាកអត់ធ្មត់ចំពោះពាក្យសម្ដីអ្នកដទៃអត់ឱនចំពោះទោសកំហុសទាំងឡាយមិនតបតទាំងកំហឹងជាជ័យជំនះដ៏ធំធេងគឺឈ្នះសេចក្តីក្រោធក្នុងចិត្តអ្នកបានត្រជាក់ចិត្តហើយមិនមានពៀវេរាអុចអាលឲ្យគេឆ្លោះគ្នាបាបខ្លាំងណាស់ហើយមានកម្មពៀទៀតកើតជាតិណាបែកបាក់កូនចៅរស់នៅមិនសុខទេពេលនិយាយស្ដីឲ្យចេះគិតក្រែងចិត្តគេខ្លះផងវាចាមិនល្អនាំឲ្យមានបាបកម្មពៀវេរាកើតជាតិណាសម្បូរសត្រូវ